ទស្សនកិច្ចជនជាទីមេត្រីនៅថ្ងៃទី28ខែមករាឆ្នាំ2022នេះអឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្នុងឋានៈជាប្រិយសិទ្ធពិសេសរបស់ប្រធានអាស៊ានបានប្រកាសឲ្យដឹងថាកិច្ចប្រជុំចម្រៀងរដ្ឋមន្ត្រីការបរទេសអាស៊ានគ្រងនឹងរៀបចំធ្វើឡើងវិញនៅថ្ងៃទី16-17ខែកុម្ភៈឆ្នាំ2022ខាងមុខក្រោយពីបានលើកពេលអស់100% កិច្ចប្រជុំចម្រុះរដ្ឋមន្ត្រីការបរទេសអាស៊ានក្រុងនឹងរៀបចំឡើងវិញនៅថ្ងៃទី16-17ខែកុម្ភៈឆ្នាំ2022ខាងមុខនេះបន្ទាប់ពីបានលើកពេលមួយរយៈ នេះបតាមការបញ្ជារបស់ឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោកប្រាក់សុខុនក្នុងឋានៈជាប្រេសិតពិសេសរបស់ប្រធានអាស៊ាននៅយប់ថ្ងៃទី28ខែមករាឆ្នាំ2022នេះបានផ្តល់ព័ត៌មានជូនសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលហៅកថា UNSC នៅក្នុងកិច្ចប្រជុំចង្អៀតអំពីស្ថានភាពបច្ចុប្បន្ននៅក្នុងប្រទេសមីយ៉ាន់ម៉ាតាមប្រព័ន្ធវីដេអូការផ្តល់ព័ត៌មាននេះតបតាមការអញ្ជើញរបស់លោកស្រី ណាចុលប្រធានក្រុមប្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិសម្រាប់ខេមមក្រានីសេចក្តីប្រកាសព័ត៌មានស្ដីពីលទ្ធផលនៃកិច្ចប្រជុំចង្អៀតខាងលើដែរបណ្ដាញព័ត៌មាន Fresh News ទទួលបានគឺបញ្ជាក់យ៉ាងដូចនេះប្រេសិតពិសេសប្រាក់សខុនក៏បានជំរាបជូនក្រុមប្រឹក្សាសន្តិសុខផងដែរអំពីជំហានបន្តដោយថ្លែងថាឥឡូវនេះโลกកំពុងធ្វើការលើការរៀបចំកម្មវិធីសម្រាប់ដំណើរទស្សនកិច្ចលើកដំបូងរបស់លោកក្នុងនាមជាប្រេសិតពិសេសស្ដីពីមីយ៉ាន់ម៉ានិងអធិភាពរបស់លោកក្នុងការអនុវត្តកិច្ចប្រំព្រឹត្ត ជាឯកជន5ចំណុចដែរនឹងត្រូវលើកយកទៅពិភាក្សាក្នុងអំឡុងពេលកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីកាពារតេអាស៊ាននាពេលខាងមុខនេះដែលក្រុមរៀបចំពីថ្ងៃទី16 17ខែកុម្ភៈជាការត្រៀមសម្រាប់ការរៀបចំកិច្ចប្រជុំពិគ្រោះយោបល់ពេលហុពីគីពាក់ព័ន្ធអំពីជំនួយមនុស្សធម៌ដែលនឹងមានការគ្រប់គ្រងនឹងកិច្ចសហប្រតិបត្តិការពីเลขាធិការរដ្ឋអាស៊ាននិងព្រះសិបពិសេសរបស់អគ្គเลขាធិការអង្គការសហប្រជាជាតិឲ្យនឹងប្រមោះនៅវិធីសាស្ត្រមនុស្សធម៌ជាក់ស្ដែងទាំងអស់ពីអ្នក រដ្ឋាភិបាលនឹងទីភ្នាក់ងារមនុស្សធម៌ក្នុងស្រុកដំបនអន្តរជាតិដើម្បីជួយសម្រួលដល់ការផ្តល់ជំនួយមនុស្សធម៌ឲ្យបានឆាប់រហ័សសូមជម្រាបថាកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ានដែលគ្រងរៀបចំធ្វើនៅថ្ងៃទី18-19ខែមករាឆ្នាំ2022នៅក្នុងខេត្តស៊ីមរាបត្រូវបានលើកពេលបើតាមក្រសួងការបរទេសធ្លាប់បញ្ជាក់ថាការលើកពេលនេះដោយមូលហេតុរដ្ឋមន្ត្រីការបរទេសអាស៊ានជាច្រើនរូបមានការលំបាកក្នុងការធ្វើដំណើរមកចូលរួមក្នុងកិច្ចប្រជុំខាងលើកិច្ចប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេស អាស៊ានគឺជាកិច្ចប្រជុំមួយក្នុងចំណោមកិច្ចប្រជុំសំខាន់ៗចំនួន4ពេលកម្ពុជាធ្វើជាប្រធានអាស៊ានសម្រាប់ឆ្នាំ2022នេះមុនពេលដែលកិច្ចប្រជុំចង្អឺរតរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធលើកទី55ដែលធ្វើឡើងចាប់ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី6ខែសីហាកិច្ចប្រជុំចង្អឺរតរដ្ឋមន្ត្រីកម្ពុជាអាស៊ានដែលត្រូវធ្វើឡើងលើខែវិច្ឆិកានិងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41ដែលក្រុងធ្វើឡើងលើខែវិច្ឆិកា ដោយគ្នាដែរនោះកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីอาหาร